កយកទៅបាត់ណាអាហ្នឹងវាវាចឹងទៅណាមានទៅមានប្រវត្តិអ្នកខ្លះដល់ជាប់ស្រឡាញ់ពេកទៅដូចជារឿងប្តីប្រពន្ធដែលស្រឡាញ់គ្នានោះប្តីស្រឡាញ់ប្រពន្ធខ្លាំងពេកតែប៉ុន្តែប្រពន្ធមានស្នៀតស្រឡាញ់ប្អូនថ្លៃហ្នឹងកាលណាធ្លាប់ដឹងហើយណាណាហ្នឹងហើយមានផិតក្បត់ទៅជាមួយប្អូនថ្លៃហ្នឹងហើយប្អូនថ្លៃជាប្អូនបង្កើតរបស់ប្តីហ្នឹងត្រូវគ្នាសម្លាប់ប្តីខ្លួនឯងចោលឲ្យប្អូនថ្លៃហ្នឹងសម្លាប់បងខ្លួនឯងដែលជាប្តីហ្នឹងណាឲ្យទៅមួយទឹកទៅអោនគេដោះអីពីក្រោយចឹងទៅទៅអោនម្ដងទៀតមួយម្ដងទៀតងើបមកវិញប្អូននោះដាក់មកកបិតផ្លឹបទៅងាប់តែកំពុងមកកបិតទៅវាអត់មានទៅយូរអីជាវិញ្ញាណចិត្តហ្នឹងវាអត់មានប្រព្រឹត្តទៅយូរទេក៏ដាច់ខ្យល់ផឹងទៅចောက်តែកទៅណាទៅកើតជាសត្វនៅចិត្តចិត្តហ្នឹងទៅកើតពោះតកែអីហ្នឹងណាកើតពោះតកែវាចង់ប្រាប់ថាបងប្តីអូនបងប្តីអូនហើយមិនដឹងធ្វើម៉េចចង់និយាយហាមាត់ទៅលៀនដាត់ plan plan ទៅណានិយាយបើអត់កើតណាឡើងទៅពីលើទៅប្រពន្ធដេកចឹងទៅទម្លាក់ខ្លួនឯងភិញពីលើមកណាចង់ញ៉ែប្រពន្ធហ្នឹងណាហើយបើទុកជាគេដឹងថាហ្នឹងលោកប្តីក៏មិនដឹងធ្វើម៉េចដែរពោះទៅកែទូចមួយចឹងណោះណាញាតិខ្ញុំគិតចានដែរមើលឥឡូវចង់ឲ្យគេដឹងថាខ្ញុំនេះប្តីនាងហើយឲ្យពោះទៅកែចឹងឲ្យធ្វើម៉េចណាណាប៉ុន្តែយូរយូរទៅធ្វើអញ្ចឹងរឿយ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 នាងនឹងថាសង្ស័យតើអូបែបប្តីអញងាប់ទៅទៅកើតពោះហ្នឹងបាននៅអាឡ័យអញគេប្រាប់ប្តីគេក្រោយហ្នឹងឲ្យសម្លាប់ចោលទៀតដែរណាងាប់ទៀតមកកើតឆ្កែទៀតឆ្កែហ្នឹងគ្រាន់តែឈប់បើចេះដើរឈប់ដើរតាមមេដើរតាមតានាងហ្នឹងនាងហ្នឹងអង្គុយធ្វើអីក៏អង្គុយទៅសម្លឹងមុខហ្នឹងព្រោះវោះវោះអញ្ចឹងទៅបើចង់ប្រាប់ថាបងហ្នឹងឲ្យប្តីអូនបើវាមិនចេញអាបងប្តីអូនវាចេញវោះវោះទៅណាទៅឯណាក៏តាមទៅឯណាក៏តាមអីប្រុសប្រុសអ្នកលេងគេចេះតែបង្អាប់ពួកឆ្កែហ្នឹងគេទៅដើរតាមទៅព្រៃទៅស្រែទៅអីក៏ចេះតែដើរតាមមកទៅណាគេថាអូព្រានឆ្កែចេញទៅព្រៃទៀតហើយប្រកាសជាបានសាច់ស៊ីទៀតហ្នឹងឯហ្នឹងនឹងទៅខ្មាស់គេខ្មាស់គេយកទៅសម្លាប់ចោលទៀតទៅមកកើតគោកើតគោកូនគោហ្នឹងគ្រាន់តែចេះដើរលែងដើរតាមមេមកដើរទៅសម្លឹងមើលមុខនាងហ្នឹងណាហើយចង់ធ្វើម៉េចបើគោទៅហើយនេះចេះតែឆ្ងល់ណាសេចក្តីស្រឡាញ់ហ្នឹងវាមានដឹងគោដឹងមនុស្សអីណោះណាដល់ងាប់ពីសត្វទាំងអស់ហ្នឹងមកមកកើតក្នុងផ្ទៃនាងហ្នឹងវាស្រឡាញ់ណាស្រឡាញ់ខ្លាំងមកកើតជាមនុស្សតែក៏ដែរសន្តិក្នុងផ្ទៃនាងហ្នឹងកើតមកកាលណាដឹងជាតិដឹងជាតិអាកាលនៅឆ្កែហ្នឹងមិនដឹងតែគេសម្លាប់ទេមនុស្សយើងវាអាចដឹងរំលងជាតិណាដឹងរំលងជាតិយ៉ាងដែរជាងការជាតិមួយណាយើងអាចដឹងរំលងជាតិក៏មានដែរតែកើតជាមនុស្សរលឹកឃើញទាំងអស់នាងនឹងសម្លាប់ប្រមាណដងប្រមាណដងអីដឹងក្រាន់តែកើតមកម្ដាយនឹងប៉ះអត់បានប៉ះយំប៉ះយំបំបៅដោះក៏អត់មឹមទៀតណែធំតិចទៅទៅនៅជាមួយនឹងជីតាទៅចេះនិយាយទៅជីតាសួរថាហេតុអីបានជាចៅមិននៅជាមួយម្ដាយបាននិយាយប្រាប់ទៅខ្ញុំមិនអាចនៅជាមួយស្រីដែលជាសត្រូវបានទេណាគឺសម្លាប់ប្រមាណដងឯងនិយាយប្រាប់
ជីតាហ្នឹងទៅតក់ស្លុតទាំងអស់គ្នាតើទៅបួសទាំងអស់គ្នាសម្រាប់ព្រះរហន្តទាំងពីរគ្រឿងហ្នឹងទៅណាជីតាហើយនឹងចៅហ្នឹងណាបាទហើយយើងមើលជីវិតហ្នឹងមានអីខ្លឹមសារណាយើងនៅជាមនុស្សនឹងមានសម្បត្តិល្អណាស់សម្បត្តិមនុស្សគឺកំណើតមនុស្សដែលយើងទៅបន់ទៅទៀតហ្នឹងយើងស្ដាប់លោកតាអាចារ្យឲ្យពួរហ្នឹងណាសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានយើងដឹងថាសម្បត្តិមនុស្សហ្នឹងស្អីទេសម្បត្តិមនុស្សមិនមែនលុយកាក់ប្រាក់មាសទេសម្បត្តិមនុស្សគឺកំណើតមនុស្សណាសម្បត្តិមនុស្សគឺកំណើតមនុស្សហើយដែលយើងចង់បានកំណើតមនុស្សហ្នឹងសម្បត្តិមនុស្សហ្នឹងយកមកធ្វើអីគឺដើម្បីចម្រើនសេចក្តីល្អណាព្រោះយើងមើលជីវិតដែលមានរស់រវើកនៅក្នុងលោកនេះក្រៅពីជីវិតមនុស្សតើមានសត្វអីដែលអាចចម្រើនគុណធម៌បានដោយមនុស្សណាវាមានតែបានសម្បត្តិមនុស្សហ្នឹងបានចេះស្ដាប់ធម៌កើតចេះអប់រំចេះខន្តីចេះរក្សាសិលណាចម្រើនមេត្តាភាវនាអីក៏នៅក្នុងកំណើតមនុស្សហ្នឹងណាចឹងអីលោតែផ្លត់ផ្លឹបទៅទៅកើតនឹងតកែហ្នឹងគេចាក់ធួងផ្ទះហ្នឹងក៏ស្ដាប់បានដែរណាយើងគិតមើលអីការផ្លាស់កំណើតហ្នឹងវាមិនមែនតែកុហកឲ្យលោកហ្នឹងក៏ផ្លាស់ដូចតែគ្នាដូចខ្ញុំកណ្ដាធ្លាប់លើករឿយរឿយឲ្យដូចលោកងាប់ទៅកាជីចៃនោះណាអាទំហំខ្លួនមួយជាតិមុនហ្នឹងប្រវែងមកព្យាមទៅតឹងមហាធំដែរណាងាប់ព្រឹកកាន់កំណើតថ្មីមានបញ្ញាខណ្ឌដែរប៉ិនប៉ិនចៃណាគឺកម្មហ្នឹងវាចិត្តតាក់តែងទៅយ៉ាងម៉េចក៏បានដែរណាវិខហ្នឹងអត់មានដាច់សិលដាច់អីទេប៉ិនតែជាប់ចម្ពាក់ក្នុងជីវោណាលោភៈហ្នឹងណាក៏អាចនាំទៅអកណ្ណបាយភូមិបានដែរឲ្យបងស្រីកាត់ជួយកាត់ជីវោទៅវាកាត់មិនងាយហើយជាអង្គុយផ្អៀងផ្អងមើលពេញចិត្តនឹងជីវោជាតែគិតថាកាត់ហើយមិនដឹងបងទៅស្អាតមិនទេណាជាប់ចម្ពាក់នឹងជីវោមិនតាន់កាត់ហើយផងគាំងងាប់ទៅវិខហ្នឹងហ៎ណាដោយសេចក្តីស្រឡាញ់ក្នុងជីវ័នហ្នឹងកើតជាចៃទេណាកើតជាចៃប៉ុន្តែងាប់ទៅជីវ័នហ្នឹងវានៅពិខសង្ឃថាអឺយើងចៃគ្នាក្នុងលោកងាប់ដែរណាហើយពិខហ្នឹងងាប់ទៅកើតណាមកើតមកកើតចៃក្នុងជីវ័នហ្នឹងណាក្នុងជីវ័នហ្នឹងដល់តែលោកទាញមករៀបចៃគ្នាចៃនឹងរត់ឆ្លេឆ្លាបោះកណាទេបោះកណាទេណាហើយស្រាយអាណាលើចៃហ៎ណាមានពីណាលើប៉ុន្តែព្រះតែមានប្រភេទនៅឯកណ្ណកតទេណោះព្រះអង្គលើនៅពីខោនៅនឹងអត់លើទេតែព្រះតែមានប្រភេទព្រះអង្គមានសោតៈដូចជាទឹកព្រះអង្គទ្រង់ព្រះសណ្ដាប់លើព្រះអង្គទ្រង់និមន្តមកភ្លាមនេះព្រោះព្រះអង្គដឹងថាបើសិនជាចៃពេលហ្នឹងចៃនឹងក្តៅកាហាយធ្លាក់នរកងាប់ទៅធ្លាក់នរកបដាព្រះអង្គឲ្យទុក7ថ្ងៃណាព្រោះចៃកើតមកតែ7ថ្ងៃងាប់ហើយចៃហ៎នឹងបងទុក7ថ្ងៃតាមគ្រប់7ថ្ងៃជំនះទាំងអស់គ្នាចៃគ្នាចោះឥឡូវនឹងទុកបាត់ទុកឲ្យស្រួលទៅឲ្យចៃនឹងវានៅតដឹងសិនទៅណាគេបានទៅអូបានបណ្ដេះគេដេកសងំស្រួលនៅក្នុងជីវរនឹងទៅតែបើអញហើយដឹងវាមិនដឹងថាខ្លួនឯងកើតជាចៃទៅទៀតណាអាងាប់ភ្លាមកើតភ្លាមហ្នឹងណាណាវាស្មានតែអញនៅលោកដដែលនៅបងជីវរហ្នឹងណាហើយជីវរ2-3ម៉ែត្រទៅនោះឲ្យឯងវាមកថ្ងៃចង់ផត់នឹងគ្រប់7ថ្ងៃងាប់ទៅទៅកាន់ទេវលោកបាត់ទៅទៅកាន់ទេវតាប្រមាណគៀវវត្តធំវិញណា
កើតទេវលោកទៅបានព្រះអង្គឲ្យចែកជីវរហ្នឹងទៅទំនៀមហ្នឹងទំនងជាកើតបុណ្យ7ថ្ងៃអីហ្នឹងអាចថាបុរាណយើងហ្នឹងយកតាមដឹងទៅណាដូចជាអ្នកស្លាប់ទៅអីជួនកាលគាត់មិនឲ្យយកខោអាវយកអីយកទៅចែកឲ្យគ្រប់7ថ្ងៃសិនហ្នឹងខ្លាចអ្នកងប់ហ្នឹងកើតចៃនៅខោអាវហ្នឹងណា7ថ្ងៃទៅបានចែកគ្នាទៅអាហ្នឹងគ្រាន់តែយកតាមដំណើររឿងហ្នឹងមួយទេវាក្នុងលក្ខណៈក្រៃលោទេណាវាមិនប្រកាសទេព្រោះកំណើតវាមានច្រើនណាមិនមែនតែចៃទេតកែក៏បានដែរណាជីងចក់ក៏បានអីក៏បានអញ្ចឹងមិនញាតយងស្ដាប់ធូរយូរទៅគាត់ឆ្ងល់អីមនុស្សងប់ទៅកើតចៃបានដែរកើតចលែនក៏បានដែរណាឲ្យតែកម្មហ្នឹងវាចិត្តតតៃមកគឺបានទាំងអស់ណាដូចព្រះដ៏មានប្រភពព្រះអង្គមិនមែនកើតជាមនុស្សតែរហូតតែដែរជួនកាលកើតជាស្វាជួនកាលកើតជាតម្រៃជួនកាលកើតជាទុនសាយណាជួនកាលកើតជានាគបានទាំងអស់កំណើតណាវាយើងធ្លាប់កើតដែរមូសក៏ដែរក៏កើតបានដែរជាតេរិឆានកំណើតតេរិឆានយោនិណាហើយមានសិទ្ធអីទៀតឥឡូវនឹងញាតញោមឧទាហរណ៍ថាកាច់ក្អេងខាងនៅលើផ្ទះម្នាក់ឯងណាហើយដល់ងាប់ព្រឹកមកកើតកូនជ្រូកក្រំផ្ទះហ្នឹងឧទាហរណ៍ទេមិនថាម៉េចទេមកគេកាងដាក់គេកើតទៀតដែរស្រេចងេកងេកគេថ្លង់ពេកហ្នឹងតិចមកដបងចោះណែណែយើងគិតមើលមានអីជាអិសរៈអញ្ចឹងបានថាយើងល្មមតែបាននៅព្រះធម៌របស់ព្រះដែលមានប្រភពហ្នឹងដើម្បីតម្រែតម្រង់ជីវិតយើងព្រោះជីវិតបាត់ធម៌ដូចដើរងងឹតភ្នែកណែយើងគិតមើលយើងខំរាល់ថ្ងៃហ្នឹងយើងស្វែងរកសេចក្តីសុខទាំងអស់គ្នាទាំងអ្នកបួសទាំងអ្នករស់ស៊ីទាំងអ្នកស្រែទាំងអ្នកផ្សារអីហ្នឹងគឺស្វែងរកសេចក្តីសុខគ្រប់គ្នាមិនអញ្ចឹងណាស្វែងរកសេចក្តីសុខសេចក្តីស្រួលហើយយើងក៏លេចទៅក្រោយវិញទៅមើលណាអាហ្នឹងសម្រាប់យើងអត់មានធូរពិចារណាប៉ុន្តែយើងរៀនក៏លេចមើលទៅក្រោយវិញមើលតែយើងខំតាំងពីកូនងាមកដល់មេងាហើយហ្នឹងណាឥឡូវសេចក្តីសុខវានៅតណាខ្លះឬក៏វានៅតែចម្ពាក់ចម្ពិនចម្ពាក់ចម្ពិនជាមួយនឹងស្អីស្អីហ្នឹងណាយើងមើលមើលមែនឬក៏មែនមើលមើលយើងពិចារណាមើលអញ្ចឹងមើលណាការមានកូនថាជាប់កូនការមានដល់មានចៅថាមានចៅជាប់ចៅដល់មានចៅទួតជាប់ទៅទួតទៀតណាតែទៅនេះមិនរួចទៅនោះមិនបានអីសពគ្រប់ហ្នឹងគឺដោយសារចំណងអាហ្នឹងហ่าទៅចំណងប៉ុន្តែចំណងក្នុងពធហ្នឹងព្រះអង្គនិយាយតែត្រឹមរឿងចំណងទ្រពចំណងប្តីប្រពន្ធចំណងកូនតែចំណងចៅគឺអត់មានដែលសិគិលមាននុគគោរពទឹះហ្នឹងតែបិតាមុននឹងស្លាប់ទៅផ្ដាំឲ្យកូនហ្នឹងគោរពទឹះទាំង6ណាកូនត្រូវគោរពទឹះនឹងឲ្យបានល្អបូជាទឹះឲ្យបានល្អប៉ុន្តែมันបានយល់ថាទឹះនឹងគឺស្អីហើយអត់បានសួរបញ្ជាក់ថាទឹះនឹងមានន័យថាម៉េចដល់ពុកនឹងស្លាប់ទៅពេលព្រឹកយកល្ងោយកអីទៅបាយទៅមិនបាយអង្គុំទឹះខាងកើតទៅខាងត្បូងទៅខាងលិចខាងជើងទៅខាងលើខាងក្រោមទៅណាវាអត់ដឹងអត់ដឹងអត្តន័យហើយនឹងបើមិនជួបពុទ្ធប្រកាសជាកើតសាសនាមួយគោរពទឹះ6ហ្នឹងណាអាត្មាជាចង់ចូលទៀតឡើយណាដល់ទៅជួបព្រះដ៏មានប្រភពព្រះអង្គសួរថាហេតុអីបានជាអ្នកថ្លែងបង្គំទឹះថាពុកផ្ដាំមកអញ្ចឹងដាំមកថាឲ្យគោរពទឹះ6ហ្នឹងឲ្យបានល្អហើយព្រះអង្គសួរថាអ្នកដឹងទឹះហ្នឹងស្អីទេស្អីជានិយមន័យរបស់ទឹះហ្នឹងដឹងទេថាអត់ដឹងទេដឹងតែព្រឹកឡើង
ផែនគុំទិសខាងកើតម្ដងទិសខាងត្បូងម្ដងទិសខាងលិចម្ដងទិសខាងជើងម្ដងខាងលើម្ដងបាទអញ្ចឹងទៅរាល់ថ្ងៃថាមានសេរីសួស្តីហ៎បាត់អន្តរាយផ្សេងផ្សេងបាទបានព្រះអង្គថាអ្នកឯងមិនបានយល់អំពីអត្តន័យនៃទិសនឹងទេឪពុករបស់អ្នកជាអ្នកប្រាជ្ញតែអ្នកជាបុគ្គលពាលណាឪពុករបស់អ្នកដែលឲ្យគោរពទិសនឹងមិនមែនឲ្យគោរពទាំងល្ងងទេតែអ្នកតែតែមិនបានសួរឲ្យបានច្បាស់លាស់ទិសខាងកើតគឺតំណាងមាតាបិតាត្រូវគោរពមាតាបិតាមិនមែនទៅថ្វាយទិសឲ្យកើតនឹងទេណាទិសខាងលើគឺសមណព្រាហ្មណាទិសខាងក្រោយខាងលិចគឺខាងក្រោយព្រោះបែរមុខណាប្រពន្ធណាប្រពន្ធពន់កូនទិសខាងក្រោមទាសីកម្មកោអីហ្នឹងណាហើយទិសខាងត្បូងខាងត្បូងស្អីគេគ្រូណាហើយទិសខាងជើងណាសមណព្រាហ្មខាងលើខាងលើអីខាងលើសមណព្រាហ្មហ្នឹងណាមានមួយជាមិត្តអាមាតណាខាងត្បូងហ្នឹងខាងណាក៏ខាងហ្នឹងទៅទៅមើលមកទៀតណាគ្រាន់តែចង់ថាជួនកាលគ្រាន់តែឮពីឪពុកមកអត់បានសួរឲ្យបានច្បាស់លាស់វាទៅជាជំនឿមួយផ្សេងទៅវិញតែដល់ហ្នឹងបានជួបព្រះសម្មាសម្ពុទ្ធហើយចុះបើមិនបានជួបព្រះអង្គទេមិនថ្លៃអង្គមទិសរហូតដល់ឥឡូវហ្នឹងទៀតណាណាវាអត់មានហេតុផលអីគួរជាទីទទួលយកបានអញ្ចឹងណាហ្នឹងអីក៏ចេះតែធ្វើតតទៅអរឲ្យអត់មានដឹងខ្លួនអីសោះអត់មានកំណត់កែប្រែអីសោះណាជឿនកាលបុរាណគេធ្វើត្រូវប៉ុន្តែយើងទៅតែយល់ខុសជឿនកាលទៅណាឧទាហរណ៍ថាចាស់ចាស់គាត់ក៏ហក់យើងចាំមិនបាច់រឿងដឹកនាំទេតែស៊ីកតុយត្រីចេះហែលទឹកឧទាហរណ៍ណាឆោតជឿមែនទៅឯងណែហើយមែនណែមិនដែលរៀនហែលចោះមកបំភ្លឹកសាកមើលទឹកស្ទឹងហ្នឹងមិនដែលចោះហែលទិញកតុយត្រីហូបឲ្យអស់100មើលហើយសាកចោះមើលអត់ទៀតហែលរួយរួយមុំពិបាកចូលឡទៀតឥឡូវហ្នឹងណែណែស៊ីចុងបើចេះហែលទឹកមួយទៀតណែចុងបើហ្នឹងដែលលឺដែរចុងបើនៅស្រុកខ្មែរចាស់ចាស់ថាចឹងស៊ីចុងបើទៅចេះហែលទឹកវាសាបសាបណែនៅប្អែមនៅកណ្ដាលនៅគល់ឯណោះប៉ណ្ណឹងណាហ្នឹងដូចមលក់អីនេះមលក់ផ្កាផ្កាតាគៀតផ្កាកផ្លោកអីណាណាស់ស៊ីហ្នឹងពុកឆ្អឹងមកគាត់ថាអញ្ចឹងមកវាគាត់អស់ថ្មីស៊ីមិនតាន់ក្មេងណាថាអញ្ចឹងទៅក្មេងវាអត់ធានណាហើយដល់ក្មេងសួរថាចុះលោកតាមិនក៏ហូបកើតតាវាចាំចាស់ហើយហ្នឹងគាត់ក៏ហងណាគាត់ទៅពេលវាមិនតាន់ក្មេងណោះហ្នឹងអញ្ចឹងបានថាអ្វីអ្វីដែលយើងឮដែលយើងធ្លាប់ដឹងនឹងមកវាមិនប្រកាសថាវាពិតប្រកាសទេជួនកាលជាល្បិចរបស់គាត់ជួនកាលជាវិធីសាស្ត្រដែលគាត់ដឹកនាំណាអីស្អីស្អីផ្សេងផ្សេងទៀតច្រើនតែខ្ញុំកណ្ដាមិនចង់ឲ្យវាវែងឆ្ងាយពីបន្ទោអីទេគ្រាន់តែថាវិលមកសេចក្តីខាងដើមហ្នឹងយើងបានកំណើតជាមនុស្សហ្នឹងបើយើងអត់អាស្រ័យនឹងធម៌របស់ព្រះដ៏មានប្រភពដូចជាកើតមកឲ្យចោលតទេទេដូចជាអត់មានបានអីយើងមានអ្នកស្លាប់ទៅមុនមុនមើលបានអីឬខំណាស់ប្រឹងណាស់ហ្នឹងណាបើអញបើអញណាដូចជាសេដ្ឋីមួយទៀត
សិទ្ធិអនន្តសិទ្ធិនឹងកណាថាមិញហ្នឹងហ្នឹងសិទ្ធិដែលនៅចិត្តវត្តដែរតើអត់ជ្រះថ្លាអត់អីទេកលាស់ខែប្រជុំកូនចៅម្ដងណាកុំឲ្យទៀនណាកុំចេះតែធ្វើណាវាអស់ណាលុយហ្នឹងណាមានប្រាក់40កោត80កោតប៉ុណ្ណឹងអត់ច្រើនទេមើលតែឆ្នាំបតក់ថ្មីយូយូគេថ្នាក់បតក់មកតក់បតក់មកតក់យូយូអស់ពីឆ្នាំដុសថ្មីយើងប្រើឆ្នាំដុសថ្មីរាល់ថ្ងៃដាក់ម្ដងបន្តិចម្ដងបន្តិចយូយូអស់បញ្យលកូនអញ្ចឹងប៉ុន្តែក្នុងការនោះក៏បញ្យលតែឆ្នាំបន្តក់ភ្នែកណាកុំឲ្យសោះកុំគិតថាទ្រពប៉ុណ្ណឹងច្រើនត្រូវខំកពូនទ្រពសម្បត្តិឲ្យដូចជាកណ្ដាណាបន្តិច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 ទៅជាដបោកអីកូនចៅអីសុំធ្វើទៀនគាត់មិនឲ្យធ្វើទេគាត់មិនឲ្យធ្វើទេណាអីបន្តិចទៅងាប់ទៅហើយប្របីនៃងាប់ហ្នឹងមានតែប្របីនៃស្រុកព្រះឬក៏ប្របីនៃយើងងាប់ដែរណាប្របីនៃស្រុកស្ទងងាប់ទេងាប់ដែរដុតរាល់ថ្ងៃណាងាប់ទៅក៏កើតក្មេងចន្ទដៀលទៀតវិនិច្ឆ័យប្រហែលក្រំតែឆេះផ្ទះឆេះផ្សារតែនៅជីវិតណាឧទាហរណ៍ថាយើងវិនិច្ឆ័យឆេះផ្សារឆេះផ្ទះចោលប្លន់ចោលលួចតែនៅជីវិតចុះបើវិនិច្ឆ័យជីវិតនេះវាបានស្អីមកចាយទ្រព្យសម្បត្តិនឹងទៀតណាប្លត់អ្វីមិនស្មើនឹងប្លត់កំណើតណាតែប្លត់មួយជាតិខុសអីទៅដូចជាអនន្តសិទ្ធិនឹងឬក៏តតីយព្រាមនឹងមិនអញ្ចឹងងាប់ពីសិទ្ធិទៅឆ្កែពីណាលើកឆ្កែធ្វើសិទ្ធិណាសំបីដឹងថាងាប់ទៅកើតជាឆ្កែនឹងហើយតតីយព្រាមមានពីណាមកលើកឲ្យធ្វើម្ចាស់ផ្ទះទៀតបានតែគេចាំនឹងក្រាន់ផងប្រយ័ត្នតែគេថ្មោងទៀតនោះព្រោះថ្លង់គេអីហ្នឹងណាហើយដូចអនន្តសិទ្ធិទៅកើតក្មេងចន្ទដៀលត្រកូលមួយជាតកូលអន់បំផុតក្នុងបណ្ដាតកូលទាំង4ហ្នឹងចន្ទដៀលតកូលថោកទៀតតកូលសុំទៀតសុំទៀតហើយរស់នៅដោយចិញ្ចឹមជីវិតហ្នឹងបើមិនចង់សុំទៀតទៅស៊ីឈ្នួលគេគេឲ្យថោកបំផុតណែបានត្រឹមតែមួយចិញ្ចឹមជីវិតទេនឹងសិទ្ធិទេអនន្តសិទ្ធិវាអត់ស្បៀងគឺកុសលដល់ផ្លាស់កំណើតមានយោលុយនឹងទៅទិញកំណើតទីណែណែវាតេតិនទៅរឿងបុណ្យកុសលទៅរឿងសិលរឿងទានដែលយើងធ្លាប់សន្សំឯណោះណែដល់វាអត់អាហ្នឹងលុយទិញឡានបានទិញផ្ទះបានតែទិញកំណើតអត់បានងាប់ព្រឹបតកាជាកូនចន្ទដៀលតកូលចន្ទដៀល1000គ្រួសារហ្នឹងគ្រាន់តែអនន្តសិទ្ធិអ្នកអត់បន់ហ្នឹងទៅកើតប្រសន្ធិគិរោះស្អីលែងបានដល់ចម្រៃដល់គេដល់ឯងទៅគេចែកទៅគេគិតគិតថាមានមនុស្សកាលកណីហើយមិនអាចនៅជុំគ្នាបានទេចម្លែកចែកគ្នាម្ដង500នេះគេចែកជា2 250ចែកជា2នៅសល់តែគ្រួសារនឹងមួយគ្រួសារគេដែលគេរំលែកជាងគេទៅធ្វើការធ្វើអីបានរស់វិញតែយូរយូរទៅឪពុកណាជាប្តីរបស់នាងដែលជាម្ដាយហ្នឹងនៅជាមួយអត់បានត្រូវរត់ចោលទៀតឲ្យតែនៅជាមួយទៅរស់អីអត់បានទេណាចង្រៃគេចង្រៃឯងមនុស្សអត់បុណ្យលះហេមលះហាមដល់គេដល់ឯងចឹងណាវាផ្ទុយពីអ្នកមានបុណ្យបើអ្នកមានបុណ្យកើតឡើងចម្រើនគេដែរដូចជាបណ្ឌិតសាមណេរបណ្ឌិតសាមណេរក្រង់តែបដិសន្ធិមកកើតមកមនុស្សនៅក្នុងផ្ទះហ្នឹងគួរថ្លង់អីលែងគួរលែងថ្លង់អស់ល្ងងអីទៅជាអ្នកឆ្លាតអស់យ៉ាងហើយបានអ្នកញាតហ្នឹងឲ្យឈ្មោះថាជាបណ្ឌិតសាមណេរណាបណ្ឌិតសាមបណ្ឌិតកុមារណាតាំងពីកើតមកមិនទាន់រៀនទេប៉ុន្តែអ្នកមានបុណ្យកើតមកគឺចម្រើនដល់គេរហូតដល់ព្រះសម្មាសម្ពុទ្ធចឹងឃើញទេពេលដែលព្រះអង្គប្រសូតមកអ្នកកំពុងច្បាំងគ្នាក៏ឈប់ច្បាំងគ្នាដែរ
នឹងគ្រាន់តែពេលព្រះអង្គប្រសូតភ្លើងនរកឈប់ឆេះមួយផ្លេតឯណាពេលដែលព្រះអង្គប្រសូតឡើងហ្នឹងណានឹងអ្នកមានបត់ហើយអ្នកមានបាបកើតមកចង្រៃគេទៅមកទៅណាដោយអាណន្តសិទ្ធិហ្នឹងចង្រៃគេចង្រៃឯងមនុស្សអាក្រក់ម្នាក់ហ្នឹងម្យ៉ាងវាអាក្រក់ពីធម្មជាតិអាហ្នឹងយើងមិនដឹងថាយ៉ាងម៉េចទេអ្នកខ្លះកើតធំហើយបានធ្វើអាក្រក់ឲ្យគេកើតទុកមកភូមិដែរដល់ទៅណាជាងការគេកើតទុកមកស្រុកមកភូមិដោយសារមនុស្សម្នាក់តើកើតទុកព្រោះមនុស្សអាក្រក់ឬមនុស្សល្អណាឧទាហរណ៍ថាស្រុកស្ទោមហ្នឹងមនុស្សល្អច្រើនណាស់ផ្លត់តែប្រហែល10នាក់ទៅធ្វើចោលផ្លត់ឧទាហរណ៍ណាផ្លត់តែ10នាក់នេះទៅធ្វើចោលផ្លន់កាន់កំភ្លើងពេលល្ងាចចូលមកគេឃើញតើតើអ្នកភូមិនឹងស្រីវខ្នងយ៉ាងម៉េចណាស្រីវខ្នងគ្រប់គ្នាទេណានឹងអាក្រក់តែម្នាក់ពីរនាក់4 10នាក់ធ្វើឲ្យគេភ័យគេខ្លាចណាហើយកើតឡើងមកហើយនឹងដោយសារវាអត់បន់គ្រប់គ្រាន់ភ្នែកតិចច្មោះដែតកាយអវយវៈដុសខុសកន្លែងទាំងអស់ណាភ្នែកទៅខិតទៅលើបន្តិចទៅវាចបន្តិចទៅច្មោះនឹងសាដៀងច្មោះជ្រូកចឹងទៅណាតិចនឹងក៏កប៉ែតកប៉តចឹងទៅអត់អត់ត្រង់មាត់ក៏វាចទៅហើយដៃជើងនឹងដុសខុសកន្លែងទាំងអស់ណាវែងខ្លីអត់ស្មើគ្នាទេនឹងវាអត់បន់ណាយើងឃើញតែដូចអ្នកកើតសម័យឥឡូវមានទេមានកើតមកខ្លះក្បាលក៏ប៉ុនកជើក៏មានដែរណាខ្លះកើតមកភ្លោះជាប់គ្នាណាហ្នឹងរឿងអីណាព្រះណែអ្នកបកើតហើយបើព្រះបកើតមកអញ្ចឹងព្រះនឹងរមិចណាបើព្រំអ្នកបកើតព្រំនឹងរមិចព្រំនឹងកឆែបមាត់ដែរណាបានបកើតឲ្យគេវាខ្វះតាំងពីដើមមកខ្លះកើតមកខ្ទើយតែហ្មងតែអញ្ចឹងព្រះនឹងរមិចណាខ្ទើយដែរពុកណាធ្វើពុំវាអត់ត្រូវណាតាមពិតវាមិនមែននៅលើនរណាបកើតទេកម្មនឹងវាវិចិត្រមកអញ្ចឹងដោយព្រះអានន្តនិយាយជាបែករឿងណោះណាព្រះអានន្តកាលពីអតីតជាតិយូរហើយណោះកើតជាកូនជាងមាសណាកើតកូនជាងមាសប្រព្រឹត្តមេធនធម្មជាមួយប្រពន្ធកូនគេណាប្រព្រឹត្តនៅសហាយស្មន់ជាមួយប្រពន្ធកូនគេណាអឺងាប់ទៅធ្លាក់នរកទៅព្រះអនន្តណាធ្លាក់នរកអស់យូរណារាប់ឆ្នាំមនុស្សយើងរាប់អត់បេះនេះមកកើតជាមនុស្សនឹងកើតជាស្រីហើយស្រីនឹងត្រូវគេធ្វើបាបនឹងរាប់រយជាទៀតណាហើយអស់ពីស្រីមកកើតខ្ទួយខ្ទើយនឹងអស់រាប់រយជាទៀតហើយបានកាត់ជាប្រុសវិញហ្នឹងអញ្ចឹងបានយើងនិយាយតគ្នាទេមិនហ៊ានប្រាថ្នាជាប្រុសខ្លាចខ្ទើយពូពូមិនតន់អស់ជាតិស្រីប្រាថ្នាប្រុសទៅវាទៅម្ដងប្រុសខ្ទើយហ្នឹងបាត់ហើយណែលើអ្នកខ្លះនិយាយអញ្ចឹងមែនអញ្ចឹងឯងរឿងខ្ទើយគឺរឿងតោកកាមគុណទេណែតោកមច្ឆាកាមេសុមច្ឆាចារាណែការប្រព្រឹត្តខុសក្នុងកាមគុណអាហ្នឹងបានទៅជាខ្ទើយអ្នកខ្ទើយហ្នឹងគឺទៅតោកកាមគុណទៀតណែអត់ក្បត់ប្តីប្រពន្ធទៅអីទៅចាប់រលោកពំពៀនប្រពន្ធកូនគេទៅបានមកជាខ្ទើយហ្នឹងតែនិយាយអញ្ចឹងអ្នកខ្ទើយក៏ងូណាបើឈប់ចង់បានខ្ទើយត្រូវរក្សាសិលកុំនៅប្រភ្លែកប្រភ្លាក់ណាមញាក់មញក់ស្រីស្រីប្រុសប្រុសនោះណាត្រូវខំរក្សាសិលត្រូវកម្មសង្រួមឲ្យបានល្អបានចរិតហ្នឹងវាផ្លាស់ពីខ្ទើយវាទៅជាប្រុសទៅជាស្រីពិតប្រាកដណា
រឿងប្រុសរឿងស្រីហ្នឹងវាជាវិបាករបស់បុណ្យតែខ្ទើយណាណាខ្ទើយហ្នឹងក៏វាវិបាករបស់បុណ្យដែរប៉ុន្តែបុណ្យហ្នឹងវាខ្សោយណាខ្សោយណាស្ដាប់ធួស្ដាប់អាយអត់បានសម្រេចទេព្រោះម្នាក់ម្នាក់ហ្នឹងមើលបើស្រីសុទ្ធហ្មងគេមិនសូវម្នាក់ម្នាក់ទេតែស្រីស្រីប្រុសប្រុសហ្នឹងយ៉ាប់មែនទេណាខាងហ្នឹងវាណាណារឿងហ្នឹងវាវិបាករបស់បុណ្យទេយើងកំណំគ្នានិយាយអញ្ចឹងណាយើងធុញត្រង់ជាមួយនឹងភេទជាប្រុសជាស្រីអីហ្នឹងក៏យើងធ្វើបុណ្យធ្វើទានទៅណាដូចជាទេវបុត្រមួយអង្គនោះកាលពីមុនជាបាសិកាអ្នកឧបត្ថម្ភលោក3អង្គឧបត្ថម្ភលោក3អង្គហើយនាងនឹងរក្សាសិលល្អណាស់ហើយលោកនោះចេះតែប្លែកខ្លះអញ្ចឹងទៅណែប៉ុន្តែសិលលោកបរិសុទ្ធដែរតែចិត្តវាមិនសូវចម្រើនលោក3អង្គហ្នឹងសុគតទៅទៅកើតនៅក្នុងចារតមហារាជការណែឯនាងឯនោះធុញត្រន់នឹងភាពជាស្រីខំប្រព្រឹត្តធម៌ខំសមាទានសិលខំធ្វើធម៌ធ្វើទានខំស្ដាប់ពធម៌អប់រំចិត្តហើយធុញត្រង់នឹងសភាពជាស្រីងាប់ព្រឹកទៅកើតជាកូនប្រអិនប្រុសទេវបុត្រជាស្រីតែទៅកើតជាទេវបុត្រអីទេវបុត្រប្រុសស្រីណាកើតជាទេវបុត្រប្រុសហើយបានសម្លឹងមើលកលែកមើលថាតើលោកម្ចាស់3អង្គដែលអញខំឧបត្ថម្ភនោះទៅកើតឯណាមើលទៅនៅក្រោមខ្លួនឯងមកថ្នាក់ឯណោះណាបានទៅស្ដីឲ្យហើយអ្នកទាំងអស់គ្នានឹងរវល់ធ្វើអីកាលនៅបួសហ្នឹងឯងណាខ្ញុំជាស្រីសោះខ្ញុំអាចសន្សំបុណ្យមកបានជាកូនប្រអិនហើយជាប្រុសទៀតហើយអ្នកទាំង3អ្នកហ្នឹងធ្វើស្អីកាលនៅបួសហ្នឹងថាឲ្យអញ្ចឹងណាណាហើយគេមិនអត់ប៉ុន្មានទេបានតែខាងក្រោមហ្នឹងម្នាក់បាន9500អីដែរណាហ្នឹងហើយហ្នឹងហើយចាញ់ឋានទេវតាម្នាក់1000អីនោះណាហើយពីអង្គទៀតនោះទេវបុត្រ2អង្គទៀតដែលស្ដាប់ឮទៅខ្មាស់ទេវបុត្រមិញហ្នឹងជាញោមឧបត្ថាកយើងកាលពីមុនសោះក៏បានសម្បត្តិខ្ពស់ជាងយើងក៏ខំចម្រើនឈានលែងត្រូវការនាងហ្នឹងណាខំចម្រើនឈានចောက်តែពីហ្នឹងទៅកាន់ព្រំលោកបាត់ទៅខ្ពស់ជាងនឹងរកដងមិនឈ្នះទេប៉ុន្តែនៅម្នាក់នោះអោនមុខចោះគ្មានទៅខ្វល់ណាប៉ុណ្ណេះហើយអញទៅណាទៀតណានៅដឹងទៅណាវាមានអ្នកអត់ចេះឈឺអញ្ចឹងដែរមុខក្រាស់ហើយមនុស្សមុខក្រាស់ទេវតាមុខក្រាស់ដែរណាមានទេវតាមុខក្រាស់ដែរនិយាយមិនចេះឈឺតែស្រីបដៅប៉ុណ្ណឹងហើយគេពីរអ្នកទៀតគេចេះឈឺទៅក៏គេប្រព្រឹត្តធម៌ទៅទៀតទៅតែឯងអោនមុខចោះដើរចេញទៅប៉ុន្តែមិនកែទេណាណាក្រាស់បន្តណាមនុស្សបន្តហ្នឹងពិបាកដែរទេវតាអត់តក៏ពិបាកដែរណានៅធ្វើមិនដឹងអញ្ចឹងទៅណាដូច្នេះរឿងមកជាប្រុសជាស្រីអីយ៉ាងណានេះវាមិនមែននៅលើរឿងប្រាថ្នាប្រុសប្រាថ្នាស្រីទេស្រេចហើយតែនៅលើបុណ្យកុសលហើយយើងក៏មិនចាំបាច់ធុញភេទផងប្រុសភេទស្រីអីដែរព្រោះបញ្ញានឹងវាមិនមែនប្រុសមិនមែនស្រីទេណាប្រុសស្រីជាប្រភេទនៃនាមធម៌រូបធម៌តែប៉ុណ្ណោះតែរឿងចម្រើនផ្នែកចិត្តសន្តានដើម្បីបានត្រាស់ដឹងជាព្រះអរហន្តនោះស្រីក៏អាចធ្វើបានដែរណាស្រីនឹងអាចចម្រើនគុណធម៌ទៅជាពុទ្ធមេដាទៅជាអក្សរវិការទៅដូចជានាងបដាចារាឬក៏នាង
ស្អីស្អីមិនសន្តិទៀតនោះតែជាព្រះអរហន្តីនោះណាកោតមីធម្មទិនីអីអីហ្នឹងសិតតែព្រះអរហន្តីសម្រាប់ព្រះនិព្វានដូចជាព្រះសម្មាសម្ពុទ្ធចឹងដែរណាវាគ្រាន់តែថាសម្បត្តិជាធម្មជាតិហ្នឹងវាមានការលំបាកយ៉ាយ៉ាប់អីជាងប្រុសបន្តិចបន្តួចអីតែវាមិនមានលំបាកដូចប្រែតដូចអីណាណានៅតែស្ដាប់ធម៌នៅតែចម្រើនបុណ្យកុសលបានហ្នឹងណាដូច្នេះកុំទៅអីកុំទៅមកពីខ្ញុំស្រីបើខ្ញុំមិនស្រីខ្ញុំបួសហើយមិនបាច់ទៅប្រសិនបាទកន្លែងអត់ហ្នឹងទេណាឥឡូវកន្លែងមានហើយណាកន្លែងមានតិចហើយហ្នឹងត្រូវស្ដាប់ធម៌មិនកុំស្ដាប់ណោះណាមានសណ្ដានតែចិត្តមានជីវិតគួររសាសិលហើយមិនកុំមិនរសាអាកន្លែងមានហ្នឹងក៏មិនកុំមិនប្រសិនបាទផងវាចូលចិត្តតែប្រសិនបាទកន្លែងតែអត់នោះហើយប្រសិនបើប្រុសខ្ញុំបួសប្រសិនបានមួយជីវិតក៏វាមិនទៅដែរវានៅតែប៉ុណ្្នឹងឯងណោះណាវាគ្មានខ្លាយទៅណាទេប្រសិនបើតែអត់តែរហូតហ្នឹងណាតែរឿងធ្វើបន់ធ្វើកសលទៀតប្រសិនបើខ្ញុំមាននេះមាននោះខ្ញុំធ្វើហ่ะប្រសិនបើតែកន្លែងអត់ហ្នឹងឯងបាទវាអត់តែរហូតហ្នឹងណាយើងប្រសិនបើកន្លែងមានវិញទៅឆ្លៀតពេលទៅកន្លែងណាដែលមានហ្នឹងយើងឆ្លៀតអាកន្លែងមានហ្នឹងនឹងដូចយើងធ្វើការរស់ស៊ីរាល់ថ្ងៃហ្នឹងយើងមានស្រែមួយយើងធ្វើស្រែមួយមានស្រែពីរធ្វើស្រែពីរចាំមានលុយចាំទិញទៀតចាំប្រសិនបើទៀតទៅណាហើយមានអត់មានលុយទិញដីទៀតផងប្រសិនបើខ្ញុំមានដី10ហិកតាមិនដឹងគិតមិនប៉ិនព្រមរស់លុយទិញទេណាប្រសិនបើអញ្ចឹងអត់បានផ្លូវទេអត់បានផ្លូវទេណាដល់ប្រសិនបើខ្ញុំចេះធួច្រើនអីខ្ញុំតែចេះទេស្នាអីនៅប្រសិនបើណាទៀតព្រមរៀនណោះហ្នឹងហើយរៀនទៅហ្នឹងហើយហើយប្រសិនបើខ្ញុំកើតទេវតាអីដឹងមិនទេប្រសិនបើអីព្រមធ្វើបន់ទៅធ្វើតែបន់ទៅណាចង់ដឹងទេវតាមុខមិនទៅខ្លួនឯងទៅដឹងហើយនៅតែចាំងសួរអាត្មាហ្នឹងមិនក៏អាត្មាប្រាប់កើតបើមិនដែលឃើញដូចគ្នាណាព្រះទីហោះតែយើងមិនបាច់ដល់ទៅតាមទេវតាទេយើងចង់ដឹងថាតន្ទាហ្នឹងមិនដៀស្រុកព្រះហ្នឹងមិនចង់ដឹងសំលុយទៅដាក់កូនជ្រូកទៅហើយបើថាសំវាមិនបានទេរកកសែតរកវីដេអូដែលគេធ្លាប់ទៅយកមកមើលទៅវាបានឃើញហើយមែនទេនៅតែប្រសិនបាកន្លែងអត់ណាញាតិញោមច្រើនទេច្រើនណាប្រសិនបើច្រើនប្រសិនបើច្រើនណាហើយឥឡូវលមមទៅឈប់ប្រសិនបើទៅណាណាមែនតែនទៅណាមែនតែនទៅធ្វើដំណើរទៅមានជីវិតហ្នឹងហើយយើងគិតមើលជាជីវភាពដែលកើតមកហ្នឹងដូចគ្នាទេមនុស្សយើងទាំងអស់គ្នាហ្នឹងអត់ដូចទេជីវភាពអត់ដូចគ្នាទេហើយមានញាតិញោមណាចង់ក្រចង់លំបាកចង់អត់លុយចាយមានទេអត់ហើយខ្ញុំអីក៏ចាយមិនអស់សោះអញ្ចឹងព្រមអត់លុយចាយគេសោះមិនដែលត្អូនអញ្ចឹងសោះអត់ដែលលឺត្អូនអញ្ចឹងលឺតែត្អូនថាអត់លុយចាយណែអត់នេះអត់នោះហើយសួរថាអត់នឹងចង់បានអត់ដែលប្រាថ្នាចង់បានអាអត់នឹងអត់ទេណែទើបយើងឃើញថាប្រាថ្នាអត់បានទេប្រសិនបើមិនធ្វើណែដូចជាសិគិលមាននោះនឹងដែលថ្លៃបង្គំទឹះនឹងចង់បានសេរីសួស្តីអត់គ្រប់មេដាបេដាអត់ចិញ្ចឹមកូនប្រពន្ធអត់យកចិត្តទុកដាក់ជាមួយនឹងមិត្តអាមាត្រអត់មានយកចិត្តទុកដាក់បំពេញបុណ្យកុសលអីទៅការពារអន្តរាយណានឹងយន្តសម្រាប់ការពារទឹះទាំង6នឹងព្រះអង្គប្រាប់អញ្ចឹងជាយន្តការពារដែលកើតពីការប្រតិបត្តិមិនយន្តកដាស់ទេណាមិនយន្តកដាស់ទេណា
នឹងគឺជាមន្តសម្រាប់ការពារអន្តរាយមកពីទឹះទាំង6ទៀតណាព្រោះកូនប្រពន្ធកាលណាយើងមិនយកទុកចិត្តទុកដាក់មិនធ្វើឋានៈជាប្តីតិចថាអត់អត់កន្លែងដេកចុះណោះណាអត់គេដាំបាយឲ្យចុះណាកូននឹងក៏មិនបានប្រកបដោយធម៌ព្រោះមិនបានបិទអន្តរាយកន្លែងហ្នឹងមិនបានដើរតួជានតិជាប្តីជាឪពុកណាណាហើយជាមួយនឹងព្រះរាជាជាមួយនឹងមិត្តអាម៉ាតអីហ្នឹងយើងរស់នៅក្នុងសង្គមក្នុងប្រទេសដែលមានច្បាប់បើយើងប្រព្រឹត្តល្មើសច្បាប់ឲ្យថ្វាយបង្គំទៅទឹះហ្នឹងតើចាំមើលទឹះហ្នឹងជួយយើងឬក៏មិនណាយើងនឹងអាចមានទុកមានតោអំពីព្រះរាជាអំពីអាជ្ញាធរដែនដីហើយហ្នឹងប្រសិនបើយើងប្រព្រឹត្តខុសហើយនោះដូច្នេះដើម្បីបិទបាំងអន្តរាយពីទឹះហ្នឹងត្រូវយកចិត្តទុកដាក់គោរពតាមច្បាប់ហ្នឹងឯងណាជាមួយនឹងសមណព្រាហ្មណ៍កាលណាយើងប្រមាថយើងមើលងាយយើងមិនជ្រះថ្លាមិនបូជាវាទៅជាអន្តរាយកើតពីហ្នឹងព្រោះការមើលងាយព្រោះការមិនជ្រះថ្លាដោយតោតេយព្រាហ្មណ៍បាំងអបាយភូមិអត់បានរសារកំណត់មនុស្សអត់កើតណាជាមួយមេដាបៃដាដូចគ្នាចឹងដែរអត់បានគោរពយកចិត្តទុកដាក់ជាភ្លើងដែរណាព្រោះភ្លើងហ្នឹងមានសម្ដែងច្រើនណាស់មានកហបតតិហើយមេដាបៃដាហ្នឹងជាភ្លើងដែរអាហណយបុគ្គលហ្នឹងក៏ជាភ្លើងដែរឆេះណាភ្លើងប្តីហ្នឹងកាលណាប្រពន្ធហ្នឹងមិនស្មោះត្រង់ជាមួយប្តីហ្នឹងក៏ដូចជាដើរចូលរណ្ដៅភ្លើងហ្នឹងដែរណាហើយជាមួយហ្នឹងមេដាបិតាជាមួយនឹងអាហណៃយបុគ្គលចំពោះបុគ្គលអ្នកមានសិលអីហ្នឹងកាលណាយើងនិយាយមិនល្អពីលោកដោយមិនបានដឹងច្បាស់លាស់ហ្នឹងក៏ដូចចូលភ្លើងដែរណាដូចសម័យព្រះសម្មាសម្ពុទ្ធចឹងអ្នកខ្លះខ្លន់ទៅឮតាមគេនាំគ្នាជេរព្រះពុទ្ធណាហើយយើងគិតថាអត់ដឹងបាបដែរតែអត់ដឹងនឹងហើយកាន់តែធ្ងន់នោះបើយើងអត់ដឹងមិនក៏ហ៊ានជេរណាបើយើងបន្តថាខ្ញុំជេរខ្ញុំលើតាមគេនឹងហើយកាន់តែធ្ងន់នោះណាពួកយើងក្លាហានមិនទាន់បានដឹងច្បាស់ផងយើងហ៊ានជេរព្រះអង្គណាការមិនដឹងនឹងហើយដែលកាន់តែធ្ងន់នោះនេះរឿងរ៉ាវក្នុងលោកនេះអញ្ចឹងដែរទៅជាពិសេសរឿងរ៉ាវវត្តអារាមរឿងរ៉ាវស្អីស្អីហ្នឹងដោយច្រើនគឺយើងលើតាមគេហើយយើងជេរតាមគេកើតដែរយើងមិនទាន់នឹងឃើញយើងមិនទាន់នឹងដឹងលើក្រណ្ដគេថាអាក្រក់ហើយអីហើយយើងជេរតាមគេដែរយើងថាតាមគេដែរហាក់ដូចជាយើងទៅឃើញច្បាស់អញ្ចឹងហើយចុះបើរឿងហ្នឹងវាអត់ពិតទេយើងមិននិយាយខុសទៅហើយតែបន្ថែមពីអកុសលចិត្តដែលយើងតេះដៀលទៅទៀតហើយបើសិនជាលោកហ្នឹងប្រព្រឹត្តខុសមែនដូនជីហ្នឹងប្រព្រឹត្តខុសមែនអាចារ្យហ្នឹងប្រព្រឹត្តខុសមែនអាហ្នឹងនៅក្នុងលក្ខណៈមធ្យមឯងតែនៅតែជាទោសឲ្យតែខឹងណាចុះបើលោកបរិសុទ្ធសោះទេឈ្មោះថាយើងតេះដៀលអ្នកមានសិលណាណាហើយយើងមិនដឹងថាគុណធម៌លោកនឹងប៉ណ្ណាប៉ណ្ណាយើងអត់ដឹងទៀតលោកតែលោកនឹងជាអរិយបុគ្គលផងបានសុគតិភពធ្វើបុណ្យប្រមាណកឆេក៏អត់បានកំណត់មនុស្សដែរអត់បានដឹងខ្លួនអត់បានសុំខមាទោសនោះគ្រោះថ្នាក់ដែរមាត់យើងនឹងជាងការបាបរាល់ថ្ងៃមនុស្សយើងបាបដោយសារមាត់នឹងបាបសម្បើមណារឿងដោយកាយនេះល្មាក់ល្មមតែបាបដោយសារមាត់នឹងគឺបាបខ្លាំងណាស់ណានឹងនៅក្នុងគម្ពីរអង្គុត្តរនិកាយចតុកតិបាទព្រះអង្គសម្ដែងអំពីបុគ្គលដែលបញ្ចេញវាចាទៅអត់បានគិតណាមាន4ប្រការណាបុគ្គលមិនបានពិចារណាមិនបានស្ទាបស្ទង់ឲ្យបានច្បាស់លាស់ហើយសរសើរនៅបុគ្គលដែលគួរនិន្ទាទៅវិញ
ណាមួយទៀតមិនបានស្ទាបស្ទង់មិនបានពិចារណាឲ្យបានច្បាស់លាស់និន្ទាតេះដៀលនៅបុគ្គលដែលគួរសរសើរទៅវិញនឹងធ្លាក់នរកដូចជាច្រានទម្លាក់ណាដូចគេរុញទម្លាក់ណារឿងមិនបានស្ទាបស្ទង់មិនបានពិចារណានឹងគឺច្រើនទៅលើតាមគេនឹងឯងណាតាមស្រុកតាមភូមិរហូតមកដល់យើងបច្ចុប្បន្ននឹងយើងសួរមើលមនុស្សដែលនាំគ្នានិយាយឯហ្នឹងបានឃើញតបគ្នាឬអត់អត់ហ៊ាននិយាយដើមគេហ៊ាននិយាយអាក្រក់ពីគេទាំងដែលខ្លួនឯងអត់ដឹងណាគ្រោះថ្នាក់ណាណាអាហ្នឹងគេហៅថាតបៅមិនឈឺយកឈើចាក់ភ្នែកមិនខ្វាក់យកដៃខ្វែកណាតែតែបាបវាមិនត្រូវកើតឡើងសោះអង្គុយឲ្យបាបកើតដោយសារមាត់ណាបាបកើតដោយសារមាត់នេះចេះនោះចុះអីអ្នកខ្លះតែគេស្អប់នរណាគេនិយាយអាក្រក់ពីនរណឹងហើយហើយនិយាយនឹងវាអត់ពិតទាំងអស់ទេអ្នកនិយាយដោយកិលេសហ្នឹងតែខឹងហើយនិយាយនឹងនិយាយវាអត់ពិតទាំងអស់ទេនិយាយបើលើសហ่ะឲ្យឆ្លោះគ្នាទៅគេនិយាយឲ្យខាងនោះខុសហ่ะយើងទៅមើលក្មេងពីរអ្នកឆ្លោះគ្នាក្មេងពីរអ្នកឆ្លោះគ្នាវាយគ្នាយើងអត់បានឃើញទេយើងកុំសួរទាំងពីរអ្នកក្នុងពេលតែមួយសួរម្នាក់ម្ដងមិនបានវាយគ្នាវាជេរខ្ញុំណាវាជេរខ្ញុំចេញទៅសួរម្នាក់ទៀតហេតុអីមិនវាយគេថាវាមកដើរប៉ះរបស់ខ្ញុំមានក្មេងណាទទួលស្គាល់ថាខ្លួនឯងខុសទេនឹងក្មេងចាស់ក៏ដូចគ្នាដែរឲ្យតែឆ្លោះគ្នាអត់ដែលលោកតាលោកយាយណាទៅប្តឹងគេថាលោកអើយខ្ញុំខុសហើយលោកអើយខ្ញុំខុសហើយដាក់ទោសខ្ញុំមកចុះអត់ទេគឺទៅលើកគេខុសណាទាំងដែលខ្លួនឯងខុសក៏រួកន្លែងត្រូវដែរមែនឬក៏មែនហ្នឹងហើយចឹងហើយបានតុលាការនឹងគេត្រូវការផោះតាងមុននឹងគេកាត់ក្តីរឿងអីណាណាតុលាការថ្មីត្បិតតែគេអត់ឃើញក៏គេត្រូវពឹងផោះតាងដែរដែលមានពាក្យមួយដែលគេនិយាយសាមញ្ញគេនិយាយថាអឺដំណើររបស់ច្បាប់អានឹងនិយាយពីច្បាប់ក្នុងលោកនេះទេណាដំណើររបស់ច្បាប់ប្រៀបបីដូចជាអ្នកលងឹតភ្នែកធ្វើដំណើរដូចជាអ្នកខ្វាក់ភ្នែកធ្វើដំណើរចឹងដំណើររបស់ច្បាប់របស់តឡាការរបស់ច្បាប់ហ្នឹងត្រូវពឹងពាក់ទៅលើផោះតាងនិងសាកសីជាអ្នកចងអល់បង្ហាញផ្លូវត្រឹមតែសាកសីក៏គេអត់យល់ជាការប្រមាណដែរតែគ្រាន់តែជាជំហានទី1តែផោះតាងគឺជារឿងសំខាន់ក្នុងរឿងច្បាប់ទៅគេកាត់ក្តីទៅជាយ៉ាងណាបាននឹងតឡាការយើងអ្នកស្ដាប់ធូកុំអោយអន់ជាងអ្នកតឡាការពេកអ្នកតឡាការគេរៀនច្បាប់ក្នុងលោកគេអត់ទាំងរៀនធូព្រះផងតែគេមុននឹងកាត់ក្តីគេត្រូវការសាកសីគេត្រូវការផោះតាងយើងគ្រាន់តែលើផ្លែជឿផ្លែកាត់ក្តីមិនបានចឹងនោះធ្វើតឡាការអោយខ្លួនឯងអត់កើតធ្វើតឡាការថានេះប៉ុននេះបាបឲ្យពិតប្រកបអត់កើតណែចូលតឡាការថ្ងៃហ្នឹងណែហ្នឹងយើងមើលតឡាការគេកាត់ក្តីមើលគេត្រូវពន្យាពេលណែសំបីមនុស្សណាដែលត្រូវបានគេចោទប្រកាន់ថាជាមនុស្សអ្នកចោលយ៉ាងនេះយ៉ាងនោះតែគេគ្រាន់តែចាត់ទុកថាជាជនសង្ស័យគេមិនតន់ថានឹងជាចោលពិតប្រកបទេគេចោតគឺយ៉ាងនេះយ៉ាងនោះតែគេគ្រាន់តែចាត់ទុកថាជាជនសង្ស័យចប់ចោតហ្នឹងហើយគេមិនតន់ចាត់ថាត្រូវមានទោសយ៉ាងនេះយ៉ាងនោះពិតប្រាកដទេត្រូវការផោះតាងសិនណាមែនឬក៏មែនអ្នកច្បាប់ណាហើយយើងមិនក៏ឆាប់កាត់ក្តីមែន
ណាឮពីគេមកកាត់ក្តីផ្លែតឮគេថាលោកនេះចេះលោកនោះចុះជឿផ្លែតណាដឹងហើយដែលអត់មានម្ចាស់ការលើខ្លួនឯងបាបកើតតែនឹងខ្លួនឯងហ្នឹងព្រោះខ្លួនឯងឆាប់ទទួលឥទ្ធិពលមកពីខាងក្រៅពេកណានៅក្នុងកម្ពីព្រះអង្គសម្ដែងអំពីបុគ្គលអាក្រក់មានប្រមាណយ៉ាងទី1បុគ្គលជឿងាយទី2បុគ្គលមើលងាយប្រការនៅរួមមើលងាយប្រការស្និទ្ធស្នាលបុគ្គលល្ងងខ្លៅណាទី1ហ្នឹងគឺឆាប់ជឿនឹងញាតិញោមឆាប់កើតបាបបន់ក៏ហាក់បីដូចជាឆាប់កើតដែរតែបាបឆាប់កើតច្រើនជាងព្រោះមួយថ្ងៃមួយថ្ងៃគេនាំរឿងបាបមកនិយាយច្រើនជាងរឿងបន់ណារឿងដែលនេះរឿងដែលនោះវាច្រើនដូច្នេះបើយើងឆាប់ជឿក៏ឆាប់កើតបាបដែរក្នុងសណ្ដានចិត្តរបស់យើងហ្នឹងតែក្នុងសាសនានេះព្រះអង្គមិនជ្រើសរើសយកមនុស្សឆាប់ជឿទេគឺព្រះអង្គជ្រើសរើសយកមនុស្សពិចារណាច្រើនណានឹងទៅទៅជាបុត្របរិស័ទរបស់ព្រះដំណេញប្រភិយដូចជាស្លាប់ធូរពេលហ្នឹងអញ្ចឹងអត់មានប្រខែប្រខំញាតញោមថាឲ្យត្រូវតែជឿ